នសង្ស័យម្នាក់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនពាក់ព័ន្ធករណីប្រើកាមេរ៉ាថតរូបជនរងគ្រោះអាក្រាតកាយនៅថ្ងៃទី28ខែឧសភាឆ្នាំ2024វេលាម៉ោង 22:30 នាទីយប់ស្ថិតនៅភូមិចាក់ជ្រូកសង្កាត់សំរោងក្រំខណ្ឌពោធិ៍សែនជ័យកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលខណ្ឌឃាត់ខ្លួនជនសង្ស័យចំនួន1នាក់ពាក់ព័ន្ធនឹងករណីប្រើកាមេរ៉ាទូរស័ព្ទថតរូបជនរងគ្រោះអាក្រាតកាយសម្ភារៈដកហូតរួមមានទូរស័ព្ទចំនួន2គ្រឿងនិងសម្ភារៈមួយចំនួនទៀតបច្ចុប្បន្នជនសង្ស័យត្រូវបានកម្លាំងនគរបាលនៃអធិការខណ្ឌកំពុងសាកសួរដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមផ្លូវច្បាប់នំមកជូនដោយទឹកពិសារបរិសុទ្ធ CPHN ជាទឹកបរិសុទ្ធមានរសជាតិឆ្ងាញ់ត្រជាក់ចូលចិត្តដិតអារម្មណ៍ជាកម្មសិទ្ធិរបស់សហគ្រាស CPHN មានដាក់លក់ទូទាំង25រាជធានីខេត្តហើយបងអស់លោកលោកស្រីអ្នកនាងកញ្ញាមានចំណាប់អារម្មណ៍សូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ012 90 3922 086 21 21 7671